Tuesday, Young Capello Microsoft Office Specialist World Championship 2016 នៅរដ្ឋ Florida ខ្ញុំសូមជូនពរតែជួបនឹងវៃរូបទទួលបានជោគជ័យក្នុងការប្រកួតមីនីជាពិសេសទទួលបានមេដាយមាសដោយតែពួកក៏បានសញ្ញាចិត្តពីកម្ពុជាទៅស៊ូស៊ូ